បាទអញ្ញាតគ្រូជម្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលរបស់ខ្ញុំទៀតហើយសូមលើកនៅអត្ថបទព័ត៌មានដ៏ប្លែកមួយបាទនៅឯក្រៅប្រទេសនោះទេតកតងនឹងបាទលោកតាចិត្តសប្បាយឆ្នាំត្រូវបានបាទក្រពើនឹងចាប់យកលេខ បាទចឹងប្រិយមិត្តចង់ដឹងថារឿងនេះកើតនៅប្រទេសណាដែរហើយហេតុអ្វីបានជាលោកតានឹងត្រូវក្រពើស៊ីយ៉ាងដូច្នេះរុនធត់ណាស់បាទបាត់ឪពុកមួយថ្ងៃរកមិនឃើញគាត់ថាវង្វេងផ្ទះអ្នកស្រុកសងសាយក៏នាំគ្នាបាទវះពោះក្រពើបាទស្រាប់តែឃើញតែម្ដងបាទប្រទេសម៉ាឡេស៊ីមានរឿងដកគួរឲ្យតក់ស្លុតមួយបានកើតឡើងប្រទេសម៉ាឡេស៊ីដោយក្រុមគ្រួសារមួយបានបាត់សមាជិកម្នាក់ដែលត្រូវជាឪពុកមានវ័យ 78ឆ្នាំដោយមិនដឹងថាលោកតាវង្វេងឬក៏បាត់ខ្លួនទៅណានោះទេក្រោយព្យាយាមរត់ដើររកមិនឃើញតែនៅពេលដែលឃើញធ្វើឲ្យក្រុមគ្រួសារស្ទើរទាំងបេះដូងដោយសារតែលោកតាបានស្លាប់ដោយស្នាដៃក្រពើមួយក្បាលប្រវែង 5ម៉ែត្របាទប្រវែងដល់ទៅ4ម៉ែត្រដែលអាចនិយាយបានថាជាក្រពើដែលមានប្រវែងវែងធំបាទខ្លាំងណាស់ ក្នុងនោះបើតាមករណីបើតាមក្នុងនោះបើតាមប្រភពព័ត៌មានឲ្យដឹងថាកូនកូនរបស់លោកតារូបនោះក៏បានប្រាប់ពីដំណើរដើមតោងថាកាលពីថ្ងៃមុនបាទកាលពីថ្ងៃមុនកាលពីមុនថ្ងៃកើតហេតុឪពុករបស់ពួកគេបានទៅកាប់ស្មៅបាទដោះក្បែរទន្លេដែលជាទម្លាប់របស់ឪពុកពួកគេ តែតែងតែធ្វើបែបនេះតែថ្ងៃនោះស្រាប់តែមិនឃើញត្រឡប់មកផ្ទះវិញដោយសពដងដោយពួកគេបានព្យាយាមដើររកនឹងសួរអ្នកភូមិបាទខ្លាចរូបគាត់នឹងវង្វេងផ្លូវទៅណាដោយសារតែឪពុកពួកគេមានវ័យចំណាស់ទៅហើយផងដែរការព្យាយាមរបស់ពួកគេហាក់ដូចជាមិនមានសង្ឃឹមរហូតដល់ទៅប្តឹងប៉ូលីសការបាត់ខ្លួនរបស់ឪពុកពួកគេ ដោយប្រាប់ពីសាច់រឿងគ្រប់យ៉ាងតែរំលងបានមួយថ្ងៃស្រាប់តែអ្នកភូមិពីទៅ3នាក់បានប្រទះឃើញក្រពើមួយក្បាលបានអណ្ដែតខ្លួនក្បែរក្បែរនៅទន្លេរហូតធ្វើឲ្យពួកគេគិតនឹងសង្ស័យថាលោកតាបានបាត់ខ្លួននោះអាចជាស្នាដៃក្រពើស៊ីហើយមិនបានប៉ុន្មានម៉ោងអ្នកភូមិក៏បានផ្ដល់ដំណឹងនេះទៅកាន់ប៉ូលីសដើម្បីចាប់ក្រពើនោះ ព្រោះថាបើមិនបានឃើញបាទស្វាប់លោកតានោះទេក៏ត្រូវតែសម្លាប់ក្រពើនោះដែរដើម្បីជៀសវាងអ្នកភូមិឬក៏ក្មេងៗស្លាប់ដោយសារក្រពើនោះជាមួយគ្នានោះដែរប៉ូលីសក៏បានគិតថាបើធ្វើអន្ទាក់ប្រហែលជាប្រាប់ពេលយូរតែគិតចុះគិតឡើងប៉ូលីសក៏បានសម្រេចចិត្តយកវិធីបាញ់សម្លាប់ក្រពើនោះតែម្ដងហើយនៅពេលដែលក្រពើនោះងាប់អ្នកភូមិក៏នាំបាទចាប់វាឡើងលើគោកនិង យកបាឈើចាក់បាចំខ្លួនវាបន្ថែមប៉ុន្តែអ្វីដែលកាន់តែតក់ស្លុតនោះគឺនៅពេលដែលអ្នកភូមិវះពោះក្រពើបំណែករាងកាយរបស់លោកតាចាស់នោះបាប៉ិតជាស្ថិតនៅក្នុងពោះក្រពើម៉ានដោយឃើញភ្នែកជើងប្រអប់ដៃធ្វើឲ្យក្រុមគ្រួសារស្រែកទៅហៅយំយ៉ាងខ្លាំងមិនដឹកស្មានថាឪពុកបាទរបស់ពួកគេនឹងស្លាប់ដោយវេទនាបែបនេះសោះបាទនេះគឺរឿងរ៉ាវនៅឯប្រទេសគេនោះទេបាទ ទៅកាប់លោកតានឹងក៏ដងក៏ទៅកាប់ប្រីនៅតាមច្រាំងទន្លេបានមិនដឹងថាធ្លាក់ទឹកអីក៏មិនបាទបានទៅជាកពើនឹងបាទចាប់ស៊ីតែម្ដងបាទឥឡូវហ្នឹងគឺសមត្ថកិច្ចបាទបាញ់សម្លាប់កពើហ្នឹងយកមកវះពោះស្រាប់តែឃើញលោកតានៅក្នុងហ្នឹងតែម្ដងបាទបាទសូមបញ្ចប់អត្ថបទនេះបាទមានកំហុសឆ្គងយ៉ាងណាបាទសូមអភ័យទោសផង